បាទជាប់គ្នាទៅនឹង Juventus តែម្ដងបាទ Juventus ក្រៅទៅពីការបញ្ចេញបាទកីឡាករ Rodrigo Bentancur ទៅចាន Glusinski មកឲ្យ Spurs ពួកគេក៏បានបញ្ចេញ Aaron Ramsey បាទខ្សែបម្រើ Wales ទៅឲ្យ Rangers ខ្ចីផងដែរ Rangers Club យកមួយរបស់ Scotland ហើយទន្ទឹមនឹងនោះ Juventus ក៏បានទិញខ្សែបម្រើកាពារជំនឿចិត្ត Swiss Denis Zagaria ពី Club Alemong Borussia Mönchengladbach ហើយនឹងទិញខ្សែប្រយុទ្ធជម្រើសចិត្តសេបដោយសានវឡាហូវិកពី Fiorentina ផងដែររីឯក្លឹបមួយចំនួននៅអង់គ្លេសក្លឹបល្បីល្បីនៅអង់គ្លេសក្នុងចំណោមក្លឹបធំធំក្លឹបយក្សណាណាបាទក៏ធ្វើសកម្មភាពគួរឲ្យកត់សម្គាល់ដែរបាទដូចជាក្លឹប Burnley បាទ Burnley បានទិញខ្សែប្រយុទ្ធ Woodwegast បាទពី Watford ក្នុងតម្លៃ12លានប៉ោនបាទ Brentford បានចុះកិច្ចសន្យារយៈពេល6ខែជាមួយ តែតាក់ខ្សែបំរើไอเอ็กស្ពឺហើយនិងអ៊ីនធឺមីឡានបាទគឺ கிறி ស្ទៀនអេរិកសិនបាទកីឡាករជម្រើសជាតិដាណូម៉ាកដែលមានបញ្ហាបេដងកំឡុងប្រតិការយូរ៉ូ2020កន្លងទៅនឹងបាទគាត់ត្រឡប់មកបាល់ទាត់អាជីពបានសម្រេចហើយដោយចូលរួមប្រេនហ្វតបាទលើកិច្ចសន្យាដល់ចាប់រហូតដល់2021-2022នឹងបាទ Manchester City ក៏មានសកម្មភាពដែរពួកគេបានបំពេញបានការទិញខ្សែប្រយុទ្ធវ័យក្មេងអារហ្សង់ទីនជូលៀនអាល់វ៉ារេសបាទពីក្លឹប River Plate ក្នុងតម្លៃ14.1លានបោន តែទិញហើយឲ្យ River Plate ខ្ចី Julian Alvarez ដល់ខែកក្ដាខាងមុខបាទគឺដល់ចាប់រដូវកាលនឹងដែរហើយទោះតែរដូវក្តៅខាងមុខបាន Julian Alvarez មកចូលរួម Manchester City បាទក៏មានការដោះដូរតេតងទៅនឹងក្លឹបនៅក្នុងលីក2អង់គ្លេសខ្លះខ្លះដែរដូចជា Fulham បានខ្ចី Nico Williams ពី Liverpool បាទនៅថ្ងៃ Deadline Day ហ្នឹងថ្ងៃផ្ទេរចុងក្រោយរដូវរងានៅអង់គ្លេសថ្ងៃទី31មករាណាបាទ ហើយយុគសល់បាទក៏បានឲ្យក្លាគរទៅក្លឹបផ្សេងផ្សេងខ្ចីដែរដូចជា Chef Hendrick បាទឲ្យ QPR ខ្ចីឲ្យ Mattie Longstaff ទៅ Mansfield ខ្ចីហើយក្លឹប Sheffield United បាទក៏បានឲ្យក្លាគរ Lee Sumset ទៅឲ្យ Salernitana ក្នុងលីកកម្ពុលអ៊ីតាលីខ្ចីបាទខ្សែប្រយុទ្ធរបស់ក្លឹបនៅលីកទី2អង់គ្លេស Sheffield United បាទ Lee Sumset បាទទៅចូលរួម Salernitana ក្នុងលីកកម្ពុលអ៊ីតាលីលึกកិច្ចសញ្ញាខ្ចី